សម្រាប់រដ្ឋស្ត្រីណាដែលកើតថ្ងៃទី 27 គឺជាមនុស្សដែលបើកចំហមិនចេះលាក់បាំងមាននិស្ស័យគួរឲ្យរាប់អានប៉ុន្តែមានអារម្មណ៍ឆាប់ប្រែប្រួលបន្តិច